ឲ្យយើង Pharma Cambodia គឺជាក្រុមហ៊ុនដែលឈានមុខគេក្នុងការចែកចាយឱសថនៅកម្ពុជាប៉ុស្តិ៍នគរបាលច្រកព្រំដែនអន្តរជាតិប៉ោយប៉ែតចាប់ផ្ដើមចែកម៉ាស់ចំនួន1លានបាទរយៈពេល1ខែជូនប្រជាពលរដ្ឋនិងអ្នកធ្វើដំណើរឆ្លងកាត់ព្រំដែនអ្នកធ្វើដំណើរឆ្លងកាត់ព្រំដែនមានខ្មែរមានបរទេសបាទមានអញ្ចឹងត្រូវតែឲ្យគាត់ឲ្យដែរបាទបាទត្រូវតែឲ្យគាត់មិនឲ្យតែខ្មែរទេនេះជាការងារការពារពេលណាគាត់ចូលហើយមួយទៀតខ្ញុំសនុបពរដែរពេលគាត់ចូលជាពិសេសគឺចូលឆ្នាំចិនហើយចូលឆ្នាំចិនហើយបងប្អូនជនជាតិចិនគាត់ចូលមកច្រើនអញ្ចឹងប្រយ័ត្នប្រយែងទាំងអស់គ្នាគ្រប់ច្រកកំថាឲ្យច្រកប៉ោយប៉ែតអញ្ចឹងឲ្យលោកស្រីនេះកញ្ញាហើយខ្ញុំសូមអរគុណមែនតើការចែកម៉ាស់រយៈពេល1ខែនេះគឺចាប់ផ្ដើមពីថ្ងៃទី27នេះតទៅអញ្ចឹងបងប្អូនអ្នកដែលចេញចូលទៅច្រកហ្នឹងទៅយកម៉ាស់ឬក៏ទៅចែកម៉ាស់ធម្មតាតិច10000ចៃអត់1លានចៃអត់គ្រប់ទេហ៎1លាន1ខែអាចបាទអាចអស់អញ្ចឹងហ៎អាចអស់បាទពិធីចៃនេះធ្វើឡើងក្រោមអធិបតីភាពបាទឧត្តមសេនីយ៍ត្រីអ៊ីចម្រើននាយប៉ុស្តិ៍នគរបាលច្រកអន្តរជាតិប៉ោយប៉ែតនិងមន្ត្រីក្រមអាវ៉ាត់ទាំងអស់បាទខ្ញុំសូមអបអរសាទរហើយសួរសុខទុក្ខបងអ៊ីចម្រើនបងបាទហើយជាពិសេសបងសាក់ណាបងសាក់បាទបាទបងសាក់ទៅសម្ដែងការគូសាក់បាទកន្លងទៅបាទបាទហើយមន្ត្រីនគរបាលច្រកព្រំដែនអន្តរជាតិប៉ោយប៉ែតបានប្រាប់អង្គភាពសារព័ត៌មានឲ្យដឹងថាអំណោយម៉ាស់ទាំងអស់បានមកពីចំនួនរបស់សប្បុរសជននានានឹងចែកដល់អ្នករត់ម៉ូតូដបកម្មករអាជីវករភ្ញៀវជាតិនិងអន្តរជាតិចេញចូលច្រកអន្តរជាតិប៉ោយប៉ែតបាទព័ត៌មានបន្ថែមស្ដីពីការចែកម៉ាស់នៅច្រកព្រំដែនអន្តរជាតិប៉ោយប៉ែតសូមទំនាក់ទំនងលេខទូរស័ព្ទ012 3399 31ហើយមួយខ្សែទៀត097 509 94ដងបាទសូមឲ្យបងប្អូនតាក់ទងចោះបើចង់បានម៉ាស់ឬក៏ទៅកន្លែងហ្នឹងគេមិនអាចដឹកយកទៅឲ្យទេបើបងទៅកន្លែងហ្នឹងគេឲ្យហើយមិនទៅទូម្នាស់អីមកលៀនម៉ាស់ឯនោះហើយអ្វីដែលបងអ៊ីចម្រើនគាត់ប្រម៉ែប្រម៉ូហ្នឹងគឺបានមកពីសប្បុរសជនមិត្តភក្តិគាត់អ្នករួមអានគាត់អ្នករស់ស៊ីជាមួយគាត់អញ្ចឹងនេះហើយជាអ្នកដឹកនាំធ្វើការតំណាក់តំណងប្រស័យគ្នាតាក់ទងធ្វើយ៉ាងម៉េចដើម្បីរួមចំណែកជាមួយនឹងរាជរដ្ឋាភិបាលកាត់បន្ថយបាទកាត់បន្ថយបាទអរលោកស្រីការដែលអាចារ្យធរមូលដ្ឋានជាពិសេសគឺខាងនគរបាលច្រកព្រំដែនអន្តរជាតិប៉ោយប៉ែតបាទមានគំនិតរួចផ្ដើមនៅក្នុងការរៀបចំចែកនៅម៉ាស់ជូនដល់ប្រជាពលរដ្ឋនិងអ្នកធ្វើដំណើរឆ្លងកាត់នៅច្រកព្រំដែននេះត្រូវបានរដ្ឋមន្ត្រីក្រសួងសុខាភិបាលកោតសរសើរថាពិតជាល្អប្រពៃហើយនឹងរួមចំណែកនៅក្នុងការបង្ការទប់ស្កាត់នៅការរីករាលដាលនៃជំងឺប្រភេទថ្មីកូវីដ-19នេះផងដែរបាទ